ខ្ញុំបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលជាអ្នកស្រឡាញ់និងមានជំនឿលើវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងបាទជាពិសេសពុកម៉ែបងប្អូនដែលជាអ្នកស្រឡាញ់និងមានជំនឿលើវត្ថុបុរាណរបស់ខ្មែរបាទថ្ងៃនេះខ្ញុំបាទសូមបង្ហាញចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តតាក់ទងនឹងវត្ថុបុរាណរបស់ខ្មែរបាទទី1គឺមានឈ្មោះថាបំណែកកងដៃកថាព័ន្ធបាទនេះគឺបំណែកកងដៃកថាព័ន្ធ 30% ពុកម៉ែបងប្អូនបាទនេះគឺសាច់ថ្លាវងហើយត្រជាក់ស្រិបតែម្ដងបាទនេះបាទអាចយកទៅខាត់ចំណុចនេះបន្តិចស្រោបធ្វើជាក្បាលបន្តងបានពុកម៉ែបងប្អូនអសស៊ីណាឬក៏ម៉ូតអិនធនូបាទនេះបាទស្អាតមែនតើធំល្អណាស់បាទបាទហើយទី2នេះគឺជាសាច់កថាពន់ដែរបាទតែគាត់សាងឡើងដូចជាសម្រាប់ពាក់នៅត្រចៀកឬក៏កដងច្រមុះណាពុកម៉ែបងប្អូនគឺតាន់ហើយមានរូបសន្តានលក្ខណៈដូចពងក្រពើបាទនេះរៀងស្ដួចចុងអញ្ចឹងធំកណ្ដាលស្ដួចចុងចំណុចនេះគឺបាក់បាទអស់បន្តិចបាត់ទៅហើយបាទណានេះហើយបាទសាច់កថាពន់គឺសាងឡើងដើម្បីបៀមឬក៏ពាក់នៅត្រចៀកនិងក្ដោងច្រមុះបើតាមខ្ញុំបាទពិនិត្យបានស្មានទៅបាទណាពុកម៉ែបងប្អូនបាទហើយបន្ទាប់មកគឺទី3នេះគឺជាប្រភេទឡតបាទឡតកថាពន់បាទនេះគឺប្រហោងធ្លុងតែម្ដងបាទឡតទី1បាទសាច់ចាស់មែនទែនហើយឡងម៉ត់ស្លងត្រជាក់ស្រិបបាទនេះហើយបាទហើយទី2គឺលក្ខណៈស្ដួយចុងបន្តិចណាពុកម៉ែបងប្អូនបាទនេះស្ដួយចុងបន្តិចចំណុចកណ្ដាលរឿងធំចំណុចចុងរឿងតូចស្ដួយអញ្ចឹងទៅបាទជាប្រភេទឡតដូចគ្នាដែរបាទបាទនេះសាច់ស្អាតមែនទែនបាទអញ្ចឹងខ្ញុំបានមានតែប៉ុណ្្នឹងពុកម៉ែបងប្អូនអរគុណច្រើនបាទសម្រាប់ការគ្រប់គ្រងនិងតាមដានបាទសូមគោរពលា